สุดท้ายพวกไม้บางปอนยมลีหัวอย่างนั้นยมมีรถยนต์มาเครื่องมาปีกระไรบางปอนเพจเกียร์วิสโตบางปอนชนามโซนอสมโตชนามสโรบางปอนนะเพจรถยนต์มาปีกระไรนะบางปอนบ่าแล้วบางปอนมาเมื่อจมวยหนึ่งย้อมมาจมล้านบางปอนตึกน้ำมีสภาพสะอาดบางปอนบ่าลานี่คือยังมันธนาอย่างชราที่บางปอนแต่ซารถยนต์มาปีกระไรวิเมียนอากาศเฉียดเฉียดจังตึกน้ำวิเดียงโคชราบางปอนจังยังบันลังวินต่างออกบ่าคือสะอาดบางปอนทำอย่างบันโอโต้กันเหรอทำละอองคนนะบ่าอย่างบันขึ้นสภาพสะอาดจังโอเคแล้วยังมือตึกทำรวยรอเราหายแล้วยังมาเมื่อจิเกียงบางปอนบ่าจิเกียงทางมกคือยังบ่มแปะกดให้บางปอนกดบ่ากดปีกรอบเป็นสนามบ่านี่จิเกียงมีสภาพในทำไมสะอาดละอองบางปอนบ่ากดให้ปนามกไอ้สามัญธรรมดาบางปอนกลางมกเราสะอาดเดี๋ยวตึกน้ำคืออารมณ์สลมองบ่าให้สลับสะบกล้องบางปอนสบก้อนคือในตรงระบะหกสิบเพียรอยบางคนมาสบก้อนยันกับยังมันทำไมไทยได้บ่าอะไรบางคนได้กำลังมาชมอยู่มือnhómอะไรบางคนmớiบ่าสบก้อนmột cõiคือในหกสิบเพียรอยดิขนี่ให้สลับในขังครอยบางคนบ่าในขังครอยยังมือtớiมีสภาพ stop บ่า stop ตู้สะอาดชุดบางคนเนี่ยบ่าชุดให้สำหรับสโลยังมีหน้าเพลิงหางเหลือสปอยเลอร์บางวันมีสปอยเลอร์บางโอเคแล้วยังมือจะเฮียงลานด้วยขังกราวข้างในbị càyล้านแล้วยังมามือบานขังกราวบางบนตารถยนต์กระเรđể nơi đầm bòn để chẹtเกาะนี่ตาวิจัยได้đượcอดบางบนมาสภาพคืออดมีนจัยได้บางบนสไลด์ติ๊กอย่างกระหอมติ๊กคนใต้อดจัยได้บางบนมาโอเคแล้วต่อมาติดยังมามือในขังจะเฮียงขังสดำมาดองบางคนvàจะเห็นhàng đám một con mơ tới hiệp rồi luôn tận ó để sao tất nam đấy những ban mà chung lang vinh vào một con mà chung những ban tận ó mà vinh và hay dừng lên chrome muốn chrome tàu tắc và tàu tắc chrome đại phía và chọn mời hiên hòm đa là nó sao mai bằng con đạp bằng con này miên mà chắc crosa tích và crosa tích tầm 3-4 នាក់បងប្អូនអាចជីឡាននេះទៅត្រូវឲ្យសំចៃបងប្អូនសម្រាប់ម៉ាស៊ីនទូចប្លុកម៉ាស៊ីនខ្ញុំបើកប្លុកម៉ាស៊ីនឲ្យបងប្អូនមើលបាទអូខេប្លុកម៉ាស៊ីនបាទសម្រាប់ប្លុកម៉ាស៊ីនបងប្អូននេះហើយចំពោះឡានមួយគ្រឿងនេះគឺអត់បុកអត់ប៉ះទេណាបងប្អូនបាទសម្រាប់ប្លុកម៉ាស៊ីនបងប្អូនមើលទៅមានសភាពស្អាតអត់មានហៀប្រេកក្លែកក្លាក់អញ្ញៃទេបងប្អូននេះបាទមើល មើលក្បាលបូមឥឡូវយើងមើលពីផ្នែកខាងស្ដាំមុនបាទផ្នែកខាងស្ដាំបងប្អូនមើលទៅភាពក្បាលបូមនៅស្អាតសាច់ធ្នឹមបងប្អូនមើលសាច់ធ្នឹមបាទសាច់ធ្នឹមចឹងទៅណាឃើញទេគេយាវគេយ៉ាវអីនៅស្អាតអ្នកខ្លះហៅគេយ៉ាវអ្នកខ្លះហៅលវេក្បាលបូមអីឃើញទេបងប្អូននៅស្អាតហ្នឹងហើយចឹងម៉ាស៊ីនលើប្លូងបងប្អូនខ្ញុំបានលាងសម្អាតរួចរាល់អស់ហើយម៉ាស៊ីនប្រអប់លេខម៉ាស៊ីនត្រជាក់គឺអូខេបងប្អូនបាទអូខេស្អាត អូខេឥឡូវយើងមកមើលផ្នែកខាងក្នុងបាទបងប្អូនចូលមកក្នុងមួយខ្ញុំពីដំបូងយើងបើកទ្វារមកមុននេះជាងទ្វារបងប្អូនឃើញស្អាតជាងទ្វារស្អាតបងប្អូនបាទឃើញទេភាពរលើបរលោងឥឡូវយើងមកចូលខាងក្នុងបងប្អូនគ្នាបងប្អូនបាទសម្រាប់ដៃចកោតបងប្អូនដៃចកោតគៀផ្លេតិចបាទទូចស្លីមស្អាតនិយាយទៅឡានទូចអីក៏ទូចទាំងអស់ឆ្កឹះលេខក៏ទូច កន្លែងសិនជាក់កទូចទាំងអស់ហើយតារាចរក្នុងក្រុងក៏យើងស្រួលដែរដោយសារទូចយើងងាយស្រួលបត់បែនបាទប្រាប់កុងទ័របងប្អូនមើលកុងទ័រគេបាទទូចជូតឃើញនេះកុងទ័រកដៅកុងទ័រលបឿនកម្រិតសាំងចំនួនលីត្រវាបាទនោះទ្វារបិទបើកបាទនេះមញ៉េនេះបេតុង AC បងប្អូនចុចទៅដើរសិនជាក់ហើយនេះកម្រិតខ្យល់បងប្អូនបាទនេះ ខ្យល់បាញ់មកមុខយើងបាញ់ទៅក្រោមផងមុខផងបាញ់មកក្រោមបាទកម្ដៅលើក្រោមអញ្ចឹងទៅហើយនេះកម្រិតសិស្ថនភាពបងប្អូនបាទចង់ឲ្យត្រជាក់ខ្លាំងត្រជាក់តិចបាទនេះសម្រាប់ខ្យល់ក្នុងខ្យល់ក្រៅបងប្អូនណាបាទខ្យល់ក្នុងក្រៅហើយនេះមានកញ្ចក់សម្រាប់ឲ្យយើងឆ្លោះមុខបាទឆ្លោះមុខ này còn miền đá vàបងប្អូនស្រីៗគាត់
ឆ្លោះមុខផ្លេតអីបានបងប្អូននេះចောက်មើលក្រោយភ្លើងការទាំងអស់បងប្អូនបាទកាសលេខទេទូចបងប្អូនណាអានេះប្រាំងដៃបងប្អូនបាទប្រាំងដៃចឹងមានចង្កឹះលេខប្រាំងដៃចកូតនិយាយទៅឡានទូទៅមានមិនអានេះមានអញ្ចឹងធម្មតាបងប្អូនបាទសម្រាប់ពូកខាងក្នុងបាទបងប្អូនមើលពូកខាងក្នុងផ្នែកខាងក្រោយមានសភាពស្អាតបងប្អូនបាទឃើញទេស្អាតខ្ញុំបានបោកពូកពូលាលាងម៉ាស៊ីនឲ្យអស់ហើយបងប្អូនបាទអូខេអញ្ចឹងមានតែប៉ុណ្្នឹងបងប្អូនបាទសម្រាប់ព័ត៌មានបន្ថែមបងប្អូនដែលចង់តាក់ទងមកតាមលេខទូរស័ព្ទខ្ញុំដាក់នៅខាងលើបងប្អូនបាទនៅខាងលើសម្រាប់លេខ Smart 096លេខ4ការ៉េ5 91បងប្អូនបាទលេខហ្នឹងគឺលេខដែលមាន Telegram បងប្អូនបាទសម្រាប់លេខមួយខ្សែទៀតគឺលេខខ្ញុំដាក់នៅខាងលើដូចគ្នាគឺ085 6គុត8គុត6គុតបងប្អូនបាទសម្រាប់លេខ Share Card ហើយបងចង់បងប្អូនចង់តាក់ទងចូល chat ក៏បានបាទតាម Facebook Page របស់ខ្ញុំ Telegram របស់ខ្ញុំឬក៏ចង់បានរូបភាពបន្ថែមតាម Telegram ឬមួយក៏បែបណាបងប្អូនអាចតំណងតាម inbox មកខ្ញុំផ្ទាល់បាទអញ្ចឹងអរគុណបងប្អូនសម្រាប់ខ្ញុំមានតែប៉ុណ្្នឹងជម្រាបលាបងប្អូនបាទពីខ្ញុំលីហួរ